ដែលមានប្រសាសន៍ថាវិបត្តិប្រេងសាំងឡើងថ្លៃមិនមែនមានតែនៅកម្ពុជាទេ គឺកើតឡើងទូទាំងពិភពលោកស្លាកត្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកសម្ដេចអគ្គមហាស្នាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជកម្ពុជាបានបញ្ជាក់ទៅអ្នកដារីគុនរឿងប្រេងឥន្ធនៈឡើងថ្លៃនៅកម្ពុជាថាវាគឺជាវិបត្តិកើតឡើងនៅទូទាំងពិភពលោកដែលសារសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនសម្ដេចបញ្ជាក់ថាតម្លៃប្រេងឥន្ធនៈនៅបារាំងមានតម្លៃប្រមាណជាង10,000រៀលក្នុងមួយលីត្រហើយនៅអា
សម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់ថាវិបត្តិស្បៀងនិងធម្មពលដោយសារចំនួនប្រដាប់អាវុធរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលជាវិបត្តិដ៏ធំមានវិសាលភាពទូទាំងពិភពលោកហើយកម្ពុជាក៏បានត្រៀមទប់ទល់នឹងវិបត្តិនេះផងដែរជាមួយគ្នានេះផងដែរសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីបានប្រកាសត្រៀមកញ្ចប់ថវិកាមួយចំនួនធំបន្ថែមទៀតដើម្បីគាំពារសង្គមវិបត្តិសកលលោកនានារួមទាំងវិបត្តិចាស់ដោយសារកូវីដ19និងវិបត្តិសកលថ
good foundation with phonics, with the very beginning of to learn for reading. Cha chamriep su mi da pe da sœh ning anap chibat teng oh da mien chamnap rom chong nom bot thida robon luk nei ma chok chmuoh nei salarien tren view. Salarien tren view mien ti tria thom tolay, mien kalai khmeing leing, tra smau po bai tong sroh, bontop rien mien pha sokapheap lo. Salarien tren view mien bencho tamlai 10% te da 30%. Pea saksa thmey keu chap pram chou rien nei thngai ti 21 khai 4 chnam 2022. Mi da pe da sœh rue anap chibat teng oh da mien chamnap rom chong nom bot thida robon luk nei ma chok chmuoh chou rien nei salarien tren view. คือมีที่ตั้งสถิตนៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ 073 439 439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 076 439 439សូមអរគុណ